បាទជម្រាបសួរបងប្អូនបងប្អូនទាំងគ្នាហើយថ្ងៃនេះខ្ញុំធ្វើវីដេអូមួយហើយនេះគឺជា Waterling នេះគឺសាច់ Waterling ហើយខ្ញុំជ្រាកចេញមកដើម្បីធ្វើរូបគេហៅថាឋានយីឈ្មោលមិនដែលធ្វើវីដេអូនឹងទេព្រោះរូបនឹងមើលទៅវាមិនសូវជាស័ក្តិសមក្នុងការមើលទេប៉ុន្តែគាត់តែចង់បង្ហាញថានេះជាប្រភេទអាថានីឈ្មោះដែលកន្លងមកគឺដូនតាយើងគាត់ប្រើដែរប៉ុន្តែមិនសូវមានអ្នកឃើញទេដោយសារតែរូបនេះគេរក្សាទុកដោយអាចកម្បាំងពីព្រោះវាតាក់ទងនឹងជំនឿដែលគាត់កាន់គាត់ជឿថាមានបារមីខ្លាំងដែលនៅពេលដែលគាត់យកទៅប្រសិទ្ធីហើយនឹងឲ្យគ្រូដាស់គឺមានអត្រិតខ្លាំងដែរប៉ុន្តែនេះគឺWaterling គេកំងមក3គូនេះកំងមក3គូប៉ុន្តែខ្ញុំធ្វើអត់បានបោះរៀងពីមុនខ្ញុំអត់បានថតវីដេអូជិតរួចហើយបន្តិចទៀតរួច Waterling ឈ្មោះវាគឺឈ្មោះ Waterling ខ្ញុំក៏ដែរឃើញដើមវាទេដែរឃើញស្លាកវាទេប៉ុន្តែឃើញថាដើមវាគេយកឲ្យធ្វើតែម្ដងក៏នេះជាប្រភេទវល្លិទេមិនមែនជាប្រភេទដើមឈើលក្ខណៈដូចវល្លិដែរធំធំដើមធំធំនេះគឺប្រភេទនឹងវល្លិអញ្ចឹងដែរហើយនេះសល់មួយគូទៀតខ្ញុំចាប់ដើមធ្វើវាបន្តិចទៀតហើយបាទអរគុណច្រើនតាមដានមើលការធ្វើអស់គ្នា
ឡើងទៅ